សូមអនុញ្ញាតជម្រាបសួរប្រិយមិត្តទស្សនិកជនដែលតែងតែចូលចិត្តនិងតាមដាននៅកីឡាបាល់ទាត់ហើយថ្ងៃនេះផ្ទាល់មកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយ Admin គង់ហើយសម្រាប់คลิปវីដេអូមួយនេះ Admin សូមធ្វើការជ្រើសរើសធីបបាល់មួយគូដើម្បីមកធ្វើការវិភាគចែកជូនបងប្អូនសម្រាប់មួយគូដែល Admin ធ្វើការជ្រើសរើសក្នុងវីដេអូមួយនេះគឺនៅក្នុងក្របខ័ណ្ឌ English Premier League រវាងក្រុម Brentford និងបើកកីឡាដ្ឋានម្ចាស់ផ្ទះខ្លួនឯងស្វាគមន៍ក្រុមភ្ញៀវ Make You Manchester City។ សម្រាប់ក្រុមចាប់ផ្ទះ Brentford វិញតាមដែលយើងមើលទម្រង់លេងបច្ចុប្បន្នមិនជាអាក្រក់ណាស់ណាពេកហើយក៏មិនល្អគប់ជួនណាស់ណាពេកដែរដោយបច្ចុប្បន្នពួកគេស្ថិតនៅពាក់កណ្ដាលតារាងគឺស្ថិតនៅលេខរៀងទី13ក្នុងតារាង English Premier League ហើយចំណែក5ប្រកួតចុងក្រោយរបស់ក្រុមចាប់ផ្ទះហ្នឹងគឺក្រុមពួកគេទទួលបានជ័យជំនះត្រឹមតែមួយប្រកួតប៉ុណ្ណោះគឺនៅប្រកួតចុងក្រោយដែលយកឈ្នះលើក្រុមបិសាចក្រហម Manchester United។ ចឹងបើយើងមើលរូបភាពរួមទៅសម្រាប់ក្រុម Brentford ក៏មិនសូវជាមានលទ្ធផលគួរប្រសើរទេហើយយើងមកងាកមកមើលខាងក្រុម Make You Manchester City ឯនេះវិញម្ដងបន្ទាប់ពីរដូវកាលថ្មីនេះលោក Pep Guardiola បានធ្វើការរុះរើកីឡាករច្រើនមែនទែនដោយក្នុងរដូវកាលថ្មីនេះបាននាំមកកីឡាកររហូតដល់6 7រូបក្នុងនោះមាន Ait Nouri។